I'm glistening. It's glisten. We live in a big castle. Glistening. Wrestling. We must hasten. Christmas. If she just whistling, she just steer. Fasten your seatbelt. ដើម្បីពាក្យអង់គ្លេសដែលយើងមិនបញ្ចេញសំឡេងអក្សរ T castle castle មានន័យថាវិមានឬក៏ប្រាសាទឧទាហរណ៍ The knight lived in a grand castle មានន័យថាទាហានជិះសេះបានរស់នៅក្នុងប្រាសាទដ៏ធំមួយ whistle whistle មានន័យថាហួចឬក៏ផ្លុំកញ្ចែឧទាហរណ៍ He can whistle a tune perfectly មានន័យថាគាត់អាចហួចសំឡេងបានយ៉ាងល្អឥតខ្ចោះ fasten មានន័យថាបិទឬក៏ភ្ជាប់ឧទាហរណ៍ Please fasten your seat belt before we take off មានន័យថាសូមដាក់ឬភ្ជាប់ខ្សែក្រវ៉ាត់សុវត្ថិភាពមុនពេលយន្តហោះហោះឡើង hasten មានន័យថាបន្ទាន់ធ្វើអ្វីមួយឬពង្លឿនការធ្វើអ្វីមួយឧទាហរណ៍ We need to hasten our pace to catch the bus មានន័យថាយើងត្រូវពង្លឿនល្បឿនឬជំហានរបស់យើងដើម្បីតាមឡានក្រុងឲ្យទាន់ឬឡើងឡានក្រុងឲ្យទាន់ glisten មានន័យថាចែងចាំងឬបញ្ចេញពន្លឺឧទាហរណ៍ The dewdrops glisten in the morning sun មានន័យថាទឹកសន្សើមបញ្ចេញពន្លឺឬចែងចាំងពន្លឺព្រះអាទិត្យពេលព្រឹក moisten មានន័យថាធ្វើឲ្យសើមតិចៗឧទាហរណ៍ Moisten the cloth before cleaning the surface មានន័យថាធ្វើឲ្យក្រណាត់សើមតិចៗមុនពេលសម្អាតផ្ទៃនៃអ្វីមួយ Christmas មានន័យថាបុណ្យណូអែលឧទាហរណ៍ Christmas is my favorite holiday មានន័យថាបុណ្យណូអែលគឺជាថ្ងៃសម្រាកដែលខ្ញុំចូលចិត្តជាងគេ wrestle មានន័យថាកាច់ចំបាប់ឧទាហរណ៍ They like to wrestle on the weekends មានន័យថាពួកគេចូលចិត្តកាច់ចំបាប់នៅថ្ងៃចុងសប្តាហ៍ bustle មានន័យថាសកម្មភាពឬក៏ចលនាមមាញឹកឧទាហរណ៍ The city was a bustle of activity មានន័យថាទីក្រុងបានពោរពេញទៅដោយចលនានៃសកម្មភាពមមាញឹក mortgage មានន័យថាការបញ្ចាំទ្រព្យសម្បត្តិឧទាហរណ៍ Paying off the mortgage can take many years មានន័យថាការបង់ប្រាក់សម្រាប់ការបញ្ចាំអាចចំណាយពេលច្រើនឆ្នាំ nestle មានន័យថាដេកឬក្រាបបែបសំងំឬបែបស្រណុកស្រួលឧទាហរណ៍ The cat likes to nestle in the warm blanket មានន័យថាឆ្មានេះចូលចិត្តដេកសំងំនៅក្នុងភួយដែលកក់ក្ដៅ often ពាក្យមួយនេះយើងអានថា often ក៏បានដែរមានន័យថាជាញឹកញាប់ឧទាហរណ៍ I often visit the park on weekends មានន័យថាខ្ញុំទៅលេងសួនជាញឹកញាប់នៅចុងសប្តាហ៍ listen មានន័យថាស្ដាប់ឧទាហរណ៍ You need to listen carefully to the instructions មានន័យថាអ្នកត្រូវស្ដាប់ដោយប្រុងប្រយ័ត្ននៅការណែនាំ Castle. It's wrestling. Hustle your bustles, gang. All the bustling, please. We can. Just moisten your head. Moisten the mizzen mask. Christmas. Mortgage. Well, I hasten